បាទអូខេសួស្តីអ្នកទាំងអស់គ្នាជួបគ្នាសាជាថ្មីជាមួយនឹង បាទនេះមកកាន់ account for subscribe របស់យើងអញ្ចឹងពេលនេះគឺ BCA របស់ខ្ញុំបានឡើងទៀតហើយនេះ BCA របស់ខ្ញុំគឺបានកើនទៀតហើយអូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងឯងអញ្ចឹងមិនអ្នកទាំងអស់គ្នាមិនចង្អល់អីអាច comment ខាងក្រោមវីដេអូបានហើយកុំភ្លេចបើចង់លេងលេងនៅក្នុង description វីដេអូអរគុណសម្រាប់ការទស្សនាអញ្ចឹងជួបគ្នាវីដេអូក្រោយទៀតបាយបាយ